បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីបាទថ្ងៃនេះខ្ញុំបាទសូមលើកយកនៅដើមបន្លាព្រះខ្លោបាទជារុក្ខជាតិដ៏អស្ចារ្យមួយដែលគេមិនសូវចាប់អារម្មណ៍បាទក៏ប៉ុន្តែគឺយើងអាចឆ្នៃដាំទឹកញ៉ាំទទួលបាននៅអត្ថប្រយោជន៍គឺរាប់មិនអស់បាទក្រខ្លោបឬក៏ភាសាក្នុងតំបន់ហៅថាបន្លាព្រះខ្លោបបាទគឺជារុក្ខជាតិមួយដែលគេមើលឃើញថាមានដុះនៅក្នុងតំបន់ផ្សេងៗតាមស្រុកស្រែចម្ការជាច្រើនពីរុក្ខជាតិមួយដែលគេមិនសូវចាប់អារម្មណ៍នឹងបានស្គាល់បាទតែបែរជាមានអត្ថប្រយោជន៍រាប់សឹងមិនអស់បាទហើយផ្ដល់នៅសុខភាពទទួលនៅបាននៅភាពរឹងមាំនិងការការពារពីជំងឺផ្សេងៗទៀតដល់រាងកាយផងដែរបាទបាទចំពោះជំងឺទឹកនោមផ្អែមបាទជំងឺទឹកនោមផ្អែមគឺត្រូវបានការពារនិងត្រូវបានទប់ស្កាត់មិនឲ្យរីករាលដាលកាន់តែខ្លាំងបាទដោយសារការប្រើប្រាស់បន្លាប្រក្លបនេះបាទមកដាំទឹកញ៉ាំជារៀងរាល់ថ្ងៃបាទហើយបើតាមការស្រាវជ្រាវត្រូវបានរកឃើញថាការញ៉ាំវាជារៀងរាល់ថ្ងៃគឺជួយនៅការកាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមបាទដែលជួយការរីករាលដាលនៃជំងឺទឹកនោមផ្អែមបាទបាទដូច្នេះចំពោះពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺទឹកនោមផ្អែមគឺត្រូវដាំទឹកបាទដាំទឹកផឹកជាមួយនឹងបន្លាព្រះខ្លោបនេះបាទដើម្បីជួយកាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមបានផងដែរបាទបាទទី2គឺជំងឺស្រឡតែនបាទបាទឱសថមួយនេះគឺត្រូវបានគេចាប់អារម្មណ៍ផងដែរថាវាជាឱសថដ៏អស្ចារ្យបាទជួយប្រឆាំងនឹងជំងឺស្រឡតែនបានយ៉ាងល្អអ្នកស្រាវជ្រាវក៏បានអះអាងផងដែរថាវាជារុក្ខជាតិដ៏ពិសេសបាទនៅក្នុងការការពារនិងការពារព្យាបាលនៅជំងឺមួយនេះផងដែរបាទទី3គឺជំងឺថ្លើមបាទការព្យាយាមញ៉ាំទឹកនេះឲ្យបានជាប្រចាំជួយអ្នកពីការការពារជំងឺថ្លើមបានផងដែរហើយឱសថមួយនេះក៏ត្រូវបានប្រើប្រាស់ជាឱសថដ៏មានសារៈសំខាន់នៅក្នុងការលាងសម្អាតជាតិពុលនៅក្នុងខ្លួនហើយចំពោះជំងឺរាគបាទរុក្ខជាតិបន្លាព្រះខ្លោបនេះក៏ត្រូវបានគេដឹងថាវាជាឱសថដ៏ពិសេសនៅក្នុងការព្យាបាលជំងឺរាករូសអស់ជាច្រើនឆ្នាំហើយបាទវាគឺផ្ទុកនៅសារធាតុអេតាណុលដែលជាសារធាតុជួយការពារពីជំងឺរាគនិងការពារថ្លើមចំពោះការឈឺពោះផងដែរបាទទី5គឺជួយដល់ជំងឺស្បូនបាទវាត្រូវបានប្រើប្រាស់សម្រាប់ការរីករាលដាលនៃជំងឺស្បូនគ្រប់ប្រភេទសូម្បីតែការទទួលទាន15ទៅ20មីលីលីត្រ3ដងនៅក្នុងមួយថ្ងៃក៏ជួយឲ្យស្បូនរបស់ស្ត្រីរឹងមាំនិងព្យាបាលពីជំងឺស្បូនផងដែរហើយបើសិនជាពុកម៉ែបងប្អូនបាទដែលមានបញ្ហាជំងឺគេងមិនលក់បាទសម្រាប់អ្នកដែលមានបញ្ហា stress អារម្មណ៍រវើរវាយគេងមិនលក់បាទអាចសាកល្បងក្នុងការញ៉ាំទឹកមួយនេះបានបាទវាគឺមានទឹកជាតិអេតាណុលបាទជួយព្យាបាលជំងឺគេងមិនលក់ដល់អ្នកយ៉ាងមានប្រសិទ្ធភាពបាទចំពោះរបៀបធ្វើទឹករបស់បន្លាព្រះខ្លោបនេះគឺយើងត្រូវកាត់បន្លាព្រះខ្លោបនេះបាទលាងទឹកឲ្យស្អាតបាទរួចហើយកាត់វាជាកង់ជាកង់មិនបាច់កាត់វាក៏បានដែរបាទអាចដាក់ទាំងមូលក៏បានរួចហើយយើងដាក់ទឹកបាទដាក់ទឹកក្នុងកំសៀវឬក៏ឆ្នាំងនៅក្នុងសីតុណ្ហភាព100អង្សាសេគឺបានន័យថាដាក់ឲ្យពុះទៅលៃជាមួយឱសថនឹងទឹកឲ្យបានល្មមបាទដាក់ធ្វើម៉េចបរិមាណទឹកហើយនឹងបរិមាណបន្លាប្រក្លបនេះគឺសមល្មមជាមួយនឹងគ្នាបាទហើយរងាស់ទុកវាប្រហែល4ទៅ5នាទីជាការស្រេចហើយអញ្ចឹងពុកម៉ែបងប្អូនគឺអាចព្យាយាមដាំទឹកជាមួយរុក្ខជាតិនេះញ៉ាំដើម្បីជាការព្យាបាលបាទព្យាបាលនឹងការការពារជំងឺផ្សេងៗដោយតែខ្ញុំបាទជម្រាបជូនខាងដើមបាទប៉ុន្តែបើក្នុងករណីឬមានបញ្ហាផ្សេងៗបាទសូមធ្វើការពិគ្រោះជាមួយគ្រូពេទ្យជាមុនសិនផងដែរបាទបាទសូមអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា